ចឹងវីតាមីនអាគឺចាប់ពីអាយុគោមក 6 ខែឡើងទៅបានពួកខ្ញុំផ្ដល់ឲ្យណាចាហើយនៅក្នុងទម្លាក់ព្រូនគឺចាប់ពីមួយឆ្នាំដល់ពួកខ្ញុំផ្ដល់ឲ្យណាអញ្ចឹងតើតើតំណការផ្ដល់ឲ្យក៏មានតាមការវិភាគ
មួយឆ្នាំពួកខ្ញុំចុះតាមថ្នាក់មូលដ្ឋានឬក៏ចុះតាមថ្នាក់មូលសុខភាពគឺចុះតាមថ្នាក់មូលដ្ឋានមួយឆ្នាំហើយចុះពីរដងសម្រាប់ផ្ដល់វីតាមីននិងថ្នាំធ្លាក់ប្រូនសម្រាប់កូនកូនរបស់ម៉ែទាំងអស់គ្នាណាចាអញ្ចឹងចេះមើលណាហើយនៅខ្ញុំនេះក៏វាសុខគេបច្ចុប្បន្នដែរតើតើទៅនឹងរបបអាហារតើម៉ែទាំងអស់គ្នាបើសិនជាម៉ែទាំងអស់គ្នាបានមើលបាននៅត្រង់នេះគឺម៉ែនឹងអាចដឹងពីរបៀបនៃការថែទាំបកូនហើយអញ្ចឹងសួរថាបាននេះយ៉ាងម៉េចប្រើម៉េចវិញបាននេះគឺប្រើបានទូទាំង25ខេត្តក្រុងណាម៉ែចង់ទៅចាក់នៅខាងណាក៏បានដែរបើសិនជាដងឲ្យណាត់ឬក៏ម៉ែមានទុរៈរវល់ម៉ែមិនបានទៅចាក់នៅកន្លែងមណ្ឌលដែលនៅក្បែរផ្ទះរបស់ម៉ែប៉ុន្តែម៉ែត្រូវរក្សាបាននេះល្អណាបាននេះប្រៀបបានដូចជាអាយុជីវិតរបស់កូនបាននេះមួយបាននេះមួយស្មើនឹងអាយុជីវិតរបស់កូនម៉ែម្នាក់អញ្ចឹងម៉ែត្រូវរក្សាបាននេះល្អណាអត់ឲ្យបាត់ទេណាចាតែកូនម៉ែម៉ែទៅតាមដែរតែកូនម៉ែចាក់វ៉ាក់សាំងបានគ្រប់គ្រាន់ហើយនៅណាចា៎ហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតណាហ្នឹងហើយជម្រាបលា